ស្វាគមន៍ថ្ងៃនេះយើងមកធ្វើចំហុយផ្សិតម្ជុលនេះផ្សិតម្ជុលរបស់យើងហើយគ្រឿងរបស់យើងមានគល់ស្លឹកខ្ទឹមសស្លឹកក្រូចសើចម្ទេសបង្គាខ្ទឹមក្រហមនិងជីរវើងហើយគ្រឿងផ្សំរបស់យើងមានដូចជាស្ករត្នោតភ្លេងខ្យងទឹកស៊ីអ៊ីវតោះយើងធ្វើទាំងអស់គ្នា
là nó sạch chùm hơi bởi dân bàn phơi cho anh ấy. Ní. Tao nhanh tự ngọt nha.